សួស្តីលោកអ្នកនាងខ្ញុំលើកយករឿងមួយដែលមានចំណងជើងថា រឿងរបស់យើងចាប់ផ្ដើមឡើងដំបូងដោយបង្ហាញឲ្យឃើញថាភេកស៊ីនឹងគាត់កំពុងតែនិយាយរឿងមួយប្រាប់ដល់អ្នកទស្សនាទាំងអស់គ្នានេះឯងនៅកាលលះបង់របស់ថាលីថាលីគឺជាកូនស្រីរបស់ហ្សូសប៉ុន្តែនាងមានឈាមជាប់ពាក់កណ្ដាលជាទេវតានិងពាក់កណ្ដាលទៀតជាមនុស្សឥឡូវនេះកំពុងតែមានក្មេងៗ4នាក់ដែលពួកគេនឹងសិតតែជាមនុស្សពាក់កណ្ដាលទេវតាពាក់កណ្ដាលដែលមានដូចជាអាណាបេតលូកក្រាវើនិងថាលីឥឡូវនេះ ពួកគេទាំង4នាក់គឺត្រូវបានអ្វីម្យ៉ាងដែលធ្វើការដេញប្រមាញ់ពួកគេថាលីដែលជាកូនស្រីរបស់ហ្សូសបានលះបង់ជីវិតរបស់នាងការពារក្មេងៗផ្សេងទៀតតែនាងក៏ត្រូវបានសត្វចម្លែកនោះធ្វើការសម្លាប់នាងនៅទីនោះហើយហ្សូសដែលជាឪពុករបស់នាងនោះមិនអាចធ្វើឲ្យកូនរបស់គាត់ខ្លាចមកជាមនុស្សវិញបានគាត់ក៏បានប្រែក្រឡាឲ្យនាងទៅជាដើមឈើហើយដើមឈើនោះមានតួនាទីក្នុងការការពារដោយបង្កើតជារបាំងខាំងមិនឲ្យនរណាចូលក្នុងជំរំនេះបាននោះទេល
ការប្រកួតប្រជែងក្នុងហ្គេមមួយប្រចាំជំរំដែលមើលទៅម្នាក់ៗហាក់ដូចជាមានភាពស្វិតស្វាញណាស់តួថ្មីម្នាក់ទៀតដែលនាងមានឈ្មោះថា Clarice នាងហាក់ដូចជាមានអំណួតលើខ្លួនឯងណាស់ហើយនាងតែងតែមើលងាយទៅលើ Jackson នេះក៏ដោយសារតែសពថ្ងៃនេះ Jackson នឹងមិនសល់ល្បីដូចជាវគ្គមុននោះទេព្រោះរឿងដែល Jackson បានលួចរន្ទះបាញ់ទៅឲ្យ Zeus នោះលែងសូវមាននរណាដឹងដូចមុនទៀតហើយដូច្នេះហើយបានជាប្រជាប្រិយភាពរបស់ Jackson របស់យើងនេះធ្លាក់ដល់កម្រិតនេះប៉ុន្តែនៅមាន2នាក់ទៀតនៅចាំឲ្យកម្លាំងចិត្តទៅដល់ Jackson ដែលមានដូចជា Graver និង Annabeth ក្នុងការប្រកួតនេះផងដែរ Jackson ក៏មានការចង់ឈ្នះដែរប៉ុន្តែខ្លួននៅតែមានចិត្តចង់ជួយមនុស្សដូច្នេះហើយបានជាធ្វើឲ្យ Clarice នឹងទទួលបានជ័យជំនះហើយនាងមានមោទនភាពលើខ្លួនឯងណាស់ទាំងមិនដឹងថា Jackson នឹងតាមពិតបំរុងនឹងឈ្នះទៅហើយថ្ងៃមួយហ្នឹង Percy របស់យើងត្រូវបានគេហៅមកជួបដោយសារតែមានរឿងសំខាន់តែអ្នកទាំងអស់គ្នាដឹងថារឿងសំខាន់នោះគឺជាអ្វីទេតាមពិតទៅ Percy របស់យើងគឺគាត់នឹងមានប្អូនប្រុសម្នាក់ទៀតដែលប្អូនប្រុសរបស់ Percy មានភ្នែកតែមួយប៉ុណ្ណោះហើយគាត់នឹងមានឈ្មោះថា Tyson ដែលមានអម្បូរពាក់កណ្ដាលជាអតិទេពនិងពាក់កណ្ដាលទៀតជា Cyclops អញ្ចឹង Cyclops នោះគឺជាអម្បូរដែលមានភ្នែកធំប៉ុន្តែមានតែមួយគ្រាប់ទេឥឡូវនេះយើងកាត់មកដល់កន្លែងហូបបាយនិយាយទៅ Annabeth របស់យើងនោះគឺនាងមិនពេញចិត្តជាមួយនឹងអម្បូរ Cyclops នោះទេដោយសារតែអម្បូរ Cyclops ធ្លាប់មានប្រវត្តិធ្វើបាបនិងសម្លាប់ Thalia បាទ Thalia តាំងពីវគ្គដំបូងដែលស្លាប់ទៅជាដើមឈើនោះឯងបន្ទាប់មក Clarice នឹងបានដៃរបស់នាងទៀតហើយនាងមកធ្វើការចំអកដល់ប្អូនប្រុសរបស់ Percy ដែលបណ្ដាលប្អូនប្រុសរបស់ Percy មានការខ្មាស់អៀនហើយខ្លួនក៏បានយកវ៉ែនតាពាក់ប៉ុន្តែមួយសន្ទុះក្រោយមកសត្វតែមានការរញ្ជួយដីធ្វើឲ្យពួកគេមានចំណល់ជាខ្លាំង Tyson ក៏បាននិយាយថាវាគឺជាកូបាបន្ទាប់មកពួកគេក៏បានដឹងថាព្រំដែនសម្រាប់ការពីជំរំរបស់ពួកគេនឹងកំពុងតែមានបញ្ហាហើយដូច្នេះហើយម្នាក់ៗក៏បានប្រញាប់ប្រញាល់ដើម្បីទៅពិនិត្យមើលថាតើនឹងមានរឿងអ្វីកើតឡើងវាហាក់ដូចជាមានអ្វីធ្វើការបុកទម្លុះព្រំការពីនោះមួយទំហឹងជាច្រើនដងរហូតដល់វាបុកធ្លុះទម្លាយចូលមកតែម្ដងដែលវាបង្ហាញឲ្យឃើញថាវាគឺជាគោយន្តដ៏ធំអស្ចារ្យមួយកំពុងតែកំរោលរត់មករកពួកគេដែលបណ្ដាលឲ្យម្នាក់ៗមានការភ័យស្ទន់ស្លោរត់ជាន់គ្នាពេញនោះទាំងអស់តែម្ដងអានាបេតនិងភឺស៊ីក៏បានសហការគ្នាដើម្បីរកចំណុចខ្សោយរបស់គោយន្តនោះដោយអានាបេតបានយកលំពែងលួចចាក់ទៅក្នុងខ្លួនរបស់គោនោះប៉ុន្តែត្រូវបានគំទេចចោលដែលបណ្ដាលឲ្យវាធ្វើការដេញប្រហារទៅលើអានាបេតម្ដងរីអេក្លាសរីវិញនាងក៏បានហក់ទៅលើគោយន្តនោះប៉ុន្តែគោយន្តនោះបានលោតហក់លោតហក់ធ្វើឲ្យនាងធ្លាក់ចុះពីលើគោនោះហើយគោនោះក៏បានបំរុងមកធ្វើការវាយប្រហារមកលើនាងប៉ុន្តែសំណាងល្អត្រូវបានថៃសិនហក់មកជួយទាន់ថៃសិនក៏បានយកដៃទប់ជាមួយនឹងគោនោះហើយគោនោះក៏បានបញ្ចេញភ្លើងដុតថៃសិនប៉ុន្តែដុតមិនឆេះនោះទេដោយសារតែពួកសៃក្លូបជាប្រភេទអំបោដែលដុតមិនឆេះនោះទេបន្ទាប់ពីនោះពួកគេក៏បានយកឈើបុកឲ្យគោនោះដួលហើយចែកសិនរបស់យើងក៏បានបំពាក់ដៃចងជាប់ជាមួយនឹងគោនោះដែលបណ្ដាលគោនោះអូនទលុងទុងពេញនោះទាំងអស់តែម្ដងបន្ទាប់មកគោនោះក៏បានធ្វើការវាយប្រហារមកលើ Jackson ហើយ Jackson ក៏បានបោះដាវដែលជាបិចនោះចូលទៅក្នុងខ្លួនគោនោះដែលបណ្ដាលឲ្យដាវនោះព្រិចទៅជាធំហើយធ្វើការកំទេចគោនោះស្ទុះដូចជាក្របបែកអញ្ចឹងភ្លាមនោះលោកក៏បានបង្ហាញមុខលោកនឹងគឺជាតួចិត្តអាក្រក់បាទដែលគាត់នឹងបានមកបបួល Jackson នឹងឲ្យចូលដៃជាមួយគាត់ហើយលោកក៏បាននិយាយតាក់ទងនឹងរឿងទំនាយអតិទេពដែលស្ដាប់ទៅនោះហាក់ដូចជាមានអាថ៌កំបាំងនិងគ្រោះថ្នាក់ណាស់ប៉ុន្តែលោកនឹងក៏បានប្រាប់ទេគាត់ក៏បានប្រើប្រាប់បំបាំងកាយឆ្លងទីកន្លែងហើយក៏បាត់ខ្លួនបាត់ទៅឥឡូវនេះពួកគេទាំងអស់គ្នាក៏បានមកពីនិតដើមឈើដែលបានការពារពួកគេមកជាយូរយារណាស់មកហើយហើយក៏បានដឹងថាដើមឈើនោះគឺត្រូវបានបំពុលដោយលូកដូច្នេះ
រំដែនការពារពួកគេកាលពីមុននោះក៏ចាប់ផ្ដើមខូចដោយសារតែដើមឈើនេះកំពុងតែស្លាប់ហើយរឿងនេះបានធ្វើឲ្យមនុស្សគ្រប់គ្នាក្នុងជំរំនេះមានការភ័យខ្លាចជាខ្លាំងព្រោះមិនដឹងថាមានសត្វចម្លែកឬបិសាចអ្វីចូលក្នុងជំរំរបស់ពួកគេទេនៅពេលថ្ងៃក្រោយឥឡូវនេះកាត់មកដល់ Underbed និង Grover វិញពួកគេកំពុងតែស្វែងរកវិធីក្នុងការព្យាបាលដើមឈើរបស់ Thalia ដើម្បីឲ្យនាងមានជីវិតសារឡើងវិញ Underbed ក៏បានស្រាវជ្រាវដឹងហើយនាងបានដឹងថា Golden Fleece ដែលមានធម្មពលដ៏អស្ចារ្យអាចព្យាបាលរបស់អ្វីៗឲ្យជាសះស្បើយវិញបានយ៉ាងងាយស្រួលដូច្នេះនាងក៏បានយករឿងនេះទៅប្រាប់លោកសាស្ត្រាចារ្យ D Reapexy របស់យើងវិញបន្ទាប់ពីលឺរឿងតាក់ទងនឹងទំនាយនោះរួចខ្លួនក៏បានមកជួប Oracle ដែលមានសមត្ថភាពក្នុងការទស្សន៍ទាយរឿងនៅពេលអនាគតបានយ៉ាងច្បាស់ដោយ Oracle បានប្រាប់ថាបើចង់ដឹងរឿងអនាគតយើងត្រូវតែដឹងរឿងអតីតកាលជាមុនសិនកាលពីយូរយារណាស់មកហើយមុនការកកើតនៃ Olympus និងអតិទេពផ្សេងទៀតនោះក្រុមទីតានគឺជាអ្នកគ្រប់គ្រងផែនដីហើយដឹកនាំដោយ Chronos ដែលមានភាពសាហាវនៅក្នុងខ្លួនខ្លាំងណាស់ដោយ Chrono បានចាប់ស៊ីកូនរបស់ខ្លួនឯងជាច្រើនអ្នកប៉ុន្តែកូនរបស់ខ្លួន3អ្នកបានរត់រួចដែលមានដូចជា Zeus, Hades និង Poseidon ដោយឃើញពីភាពខូខើរបស់ Chrono ពេកពួកគេទាំង3អ្នកក៏បានសហការគ្នាហើយធ្វើការចាក់សម្លាប់និងបំផ្លាញ Chrono បានដោយជោគជ័យរួចហើយក៏រក្សាទុកសាកសពរបស់គាត់យ៉ាងជ្រៅទៅក្នុង Tartarus ប៉ុន្តែសាប់តែមានទំនាយមួយបានបញ្ជាក់ឲ្យដឹងថាក្រូណូនឹងអាចមានជីវិតឡើងវិញហើយធ្វើការបំផ្លាញផែនដីម្ដងទៀតប៉ុន្តែមានកូនអតិទេពរបស់អតិទេពធំទាំង3ដែលមានឈាមជ័រជាមនុស្សនោះអាចធ្វើការបំផ្លាញក្រូណូបានម្ដងទៀតប៉ុន្តែម្នាក់នោះក៏អាចបំផ្លាញអូឡាំពស់បានដូចគ្នារឿងនេះអាចកើតឡើងបាននៅពេល The Son of the Sea ដែលជា Percy និង The Lightning Thief ដែលជា Luke បានចូលដណ្ដើមគ្នានៅ Golden Fleece បន្ទាប់ពីបានដឹងរួច Percy ក៏បានយករឿងនេះទៅប្រាប់ដល់លោក Chiron ហើយគាត់ក៏បានប្រាប់ថាទំនាយនេះអាចសម្ដៅទៅលើ Percy ឥឡូវនេះយើងកាត់មកដល់ Annabeth និង Grover វិញដែលពួកគេទាំងពីរនេះកំពុងតែសុំការអនុញ្ញាតពីលោក D ឲ្យពួកគេនឹងទៅរក Golden Fleece ហើយគាត់ក៏បានបញ្ជាក់ប្រាប់ថាបើកាលណាពួកគេចង់ទៅរករបស់នោះអម្បូដូចជា Grover ភាគច្រើនតែងតែបាត់បង់ជីវិតប៉ុន្តែពួកគេទាំងពីរមិនខ្វល់នោះទេសំខាន់ពួកគេអាចជួយឲ្យដើមឈើនោះមានជីវិតសារឡើងវិញហើយអាចការពារជំរំរបស់ពួកគេបានដូចដើមលោក D គាត់ក៏បានបង្ហាញផ្លូវខ្លះៗថា Golden Fleece គឺស្ថិតនៅសមុទ្រនៃអាសូរកាដែលត្រូវបានគេស្គាល់ថា Bermuda Triangle ដូច្នេះហើយគាត់ក៏បានឆ្លើយថា No Annabelle បន្ទាប់មក Annabeth នាងក៏ខឹងដែរហៅឈ្មោះរបស់នាងខុសនាងក៏បាននិយាយប្រាប់ទៅវិញថាខ្ញុំឈ្មោះ Annabeth ហៅឈ្មោះគេ Annabelle ច្រឡំមួយតុក្កតា Annabelle ហ្នឹងបន្ទាប់ពីនោះស្រាប់តែលោក D A K នឹងគាត់បានប្រកាសប្រមូលផ្ដុំគ្នាហើយក៏បានជ្រើសនរណាម្នាក់ហ្នឹងឲ្យទៅរក Golden Flea តែគាត់នឹងបែរជាជ្រើសរើសយកក្រុមរបស់ Classy ទៅវិញដែលរឿងនេះបានធ្វើឲ្យ Annabeth តឹងចិត្តស្អិតទ្រូងហួសថ្លៃនឹងការសម្ដែងរបស់លោក D ដែលមិនដឹងថាធ្វើយ៉ាងម៉េចទេនាងមានតែអង្គុយចាំមើល រីអេផូស៊ីក៏នៅមិនស្គមនោះទេដោយខ្លួនបានបបួលគ្នាគ្នាផ្សេងទៀតដើម្បីទៅរក The Flea នោះដោយសារតែតាមទំនាយនឹងមានការដណ្ដើមគ្នានៅ The Flea ជាមួយនឹង Luke ដូច្នេះបេសកកម្មរបស់ Classy នេះក៏ប្រៀបដូចជាបេសកកម្មរបស់ Percy ដូចគ្នាបន្ទាប់ពីនោះពួកគេទាំង3នាក់ក៏បានសម្រេចចិត្តលួចចាក់ចេញពីជំរំទាំងយប់ប៉ុន្តែចម្លែកអ្វីប្អូនពររបស់ Percy បានស្ពីបង្វិចរត់ឡើងកក្លាក់កត្រកកត្រាក់ពេញនោះទាំងអស់តែម្ដងដែលបណ្ដាលឲ្យអ្នកយាមកាមតាមតំបន់នោះមានការភ្ញាក់ផ្អើលចំពោះសម្លេងនេះ Tyson ចង់សុំទៅជាមួយដែរទោះជាវាមានគ្រោះថ្នាក់យ៉ាងណាក៏ដោយណាមួយ Tyson បានដឹងថា The Flea នេះនៅជាមួយនឹង Cyclops មៀតធំម្នាក់ដែលមានឈ្មោះថា Polyphemus ដែលកំពុងតែរស់នៅលើ Cyclane ដែលមានរឿងវែងឆ្ងាយបន្តពីនេះទៀតម្យ៉ាងវិញទៀតវាក៏ងាយស្រួលដែរពីព្រោះអី Cyclops និយាយជាមួយនឹង Cyclops ដូចនេះគឺវាមានភាពងាយស្រួលបានន័យថាអ្នកភ្នែកមួយនិយាយមួយអ្នកភ្នែកមួយអញ្ចឹងប្រហែលជាអាចស្ដាប់គ្នាយល់បន្តពីនោះមកពួកគេក៏បានយល់សប្តិចំពោះការធ្វើដំណើររបស់ Tyson ជាមួយពួកគេហើយក៏បានធ្វើដំណើររត់ចេញពីជំរំនោះរីឯ Tyson វិញមិនដឹងជាគាត់នឹងស្ពីអ្វីនោះទេហាក់ដូចជាស្ពីជួងតាមខ្លួនរបស់គាត់អញ្ចឹងឬសូផ្អល់អស់ហើយមួយព្រៃភ្លាមនោះផងដែរ Annabeth ក៏បានប្រើទឹកអប់វេទមន្តបាញ់អោយដែលធ្វើឲ្យ Tyson នឹងប្រែក្លាយជាមនុស្សធម្មតាវិញប៉ុន្តែប្រសិទ្ធភាពវាអាចនឹងសាបសូន្យដូច្នេះហើយ Tyson ទៅតែបន្តបាញ់វារហូតនៅពេលដែលអស់ប្រសិទ្ធភាពរត់បានឆ្ងាយបន្តិច Annabeth ក៏បានហៅតាក់ស៊ីបាសក់ឲ្យពួកគេឡើងជិះដើម្បីចេញពីទីនេះប៉ុន្តែមើលទៅហាក់ដូចជាឡានខ្មោចយ៉ាងមិនដឹងទេអ្នកទាំងអស់គ្នាអើយខ្ញុំខ្លាចណាស់មើលទៅពេលដែលពួកគេឡើងជិះទៅពួកគេដឹងថាឡាននោះគឺបានបើកដោយមនុស្សស្រី3នាក់ហើយពួកគាត់ទាំង3នាក់គឺបើកឡានសាហាវខ្លាំងណាស់អ្នកទាំងអស់គ្នាអើយថាយើងនេះអ្នកមើលធម្មតាក៏ភ័យចំនួនអ្នកជិះនៅក្នុងឡាននឹងដែរសំខាន់អ្វីដែលធ្វើយើងបាក់សក់ជាងនេះទៅទៀតនោះគឺថាពួកគាត់នឹងគ្មានក្របភ្នែកនោះទេពេលដែលបើកឡាននេះប៉ុន្តែបានគុណបនអ្វីនោះទេសត្វតែពួកគេនឹងមានសល់ក្របភ្នែកមួយសម្រាប់ប្រើពេលចាំបាច់រួចហើយម្នាក់ក្នុងចំណោមពួកគេក៏បានយកក្របភ្នែកនោះមកដាក់ចូលភ្នែកវិញទើបឃើញថាដើមឈើមួយយ៉ាងធំនៅមុខរបស់ពួកគេនិយាយរួមទៅគឺអ្នកជិះនឹងបាក់សក់តែម្ដងហើយចំពោះអ្នកមើលវិញប្រហែលជាបាក់រោមហ
ើយមើលទៅដោយលោកយាយនឹងគាត់បានបើកឡានឲ្យហែកជា2ដើម្បីកិច្ចដើមឈើរីឯផាក់ស៊ីរបស់យើងគាត់ក៏មានការភ័យខ្លាចដែរដោយសារតែឡានហែកជា2ខ្លួនគាត់ក៏ហែកជា2ប៉ុន្តែវាមិនមានជាបញ្ហាអ្វីនោះទេបន្ទាប់ពីនោះក្នុងពេលដែលពួកគាត់នឹងបើកឡានលឿនដោយរន្ទះខ្ទប់អញ្ចឹងសត្វតែពួកគេទាំង3នាក់នឹងឆ្លោះប្រកែកគ្នាពេលកំពុងបើកឡានហើយពួកគេទាំង3នាក់នឹងក៏បានជ្រុលមាត់និយាយតាក់ទងនឹង The Prophecy បានន័យថារឿងទំនាយតាក់ទងនឹងផាក់ស៊ីនេះឯងដែលបណ្ដាផាក់ស៊ីនេះមានការចាប់អារម្មណ៍យ៉ាងខ្លាំងរួចហើយពួកគាត់ទាំង3នាក់បានទះកំភ្លៀងគ្នាជ្រុះគ្រាប់ភ្នែកមកលើផាក់ស៊ីបន្ទាប់មកផាក់ស៊ីក៏បានគម្រាមអ៊ំស្រីទាំង3នាក់នឹងថាបើសិនជាមិនប្រាប់រឿងតាក់ទងនឹងទំនាយនោះទេខ្លួននឹងកំទេចគ្រាប់ភ្នែកនេះចោលបន្ទាប់មកអ៊ំស្រីទាំង3នាក់នឹងក៏បាននិយាយលេខប្រាប់ទៅដល់ផាក់ស៊ីដែលមានដូចជា30 31 75និង12ហើយចំពោះលេខនឹងយើងអ្នកទស្សនានេះមិនបាច់ចាំក៏បានដែរវាមិនមែនជាបញ្ហាអ្វីនោះទេមួយសន្ទុះក្រោយមកអាណាបេតនឹងក៏បានជុលមកថាពួកគេនឹងអត់មានលុយបន្ទាប់មកអ៊ំស្រីទាំងបីនេះក៏បានឲ្យពួកគេនឹងចុះពីលើឡានភ្លាមភ្លាមដោយនិយាយថាយកគូតដល់អនរបស់អ្នកទាំងអស់គ្នាចេញពីឡានរបស់ខ្ញុំភ្លាមបើគ្មានលុយឲ្យបន្ទាប់ពីចុះពីលើឡានពួកគេក៏បានបន្តដំណើរទៅកាន់ហាងកាហ្វេមួយដែលជាហាងកាហ្វេរបស់អាទិទេពដូចគ្នានិយាយទៅគឺអាទិទេពនៅពេញទឹកដីមនុស្សយើងអញ្ចឹងប៉ុន្តែមនុស្សធម្មតាគឺមិនអាចមើលឃើញនោះទេបន្ទាប់ពីចេញពីហាងកាហ្វេនោះពួកគេក៏បានបន្តដំណើរទៅខាងមុខទៀតប៉ុន្តែ Grover ត្រូវបានចាប់ខ្លួនដោយគ្នាគ្នារបស់លោកព្រោះមានតែ Grover ទេដែលដឹងទីតាំងរបស់ The Fleece ដូច្នេះហើយវាកាន់តែជាក់ស្ដែងហើយដែលទំនាយនោះបាននិយាយថាការពិតទៅលោកនឹងគឺមានគោលបំណងក្នុងការតាមរក The Flea Man តែមិនទាន់ដឹងច្បាស់ទេថាចង់បាន The Flea នឹងយកទៅធ្វើអីបន្ទាប់ពីគ្មាន Grover ពួកគេមិនដឹងថាពួកគេនឹងទៅធ្វើដំណើរទៅទីណានោះទេប៉ុន្តែព្រៀមនោះ Annabeth ក៏បាននឹកឃើញដល់ឪពុករបស់លោកពួកគេក៏បានធ្វើដំណើរទៅកាន់ហាងរបស់ឪពុកលោកហើយគាត់ក៏បាននាំពួកគេចូលទៅកន្លែងផលិតវ៉ាន់របស់គាត់ដូចគ្នាខ្ញុំចង់បញ្ជាក់អ្នកទាំងអស់គ្នាថាឪពុករបស់លោកគឺមិនមែនក្រទេអ្នកទាំងអស់គ្នាគឺគាត់នឹងមានណាស់អតិទេពរកស៊ីតែម្ដងបាទហើយគាត់ក៏បានប្រគល់របស់វេទមន្ត2ទៅឲ្យពួកគេដែលមានដូចជាបំពង់ទឹកដៅប៉ុន្តែមិនមែនសម្រាប់ដាក់ទឹកក្តៅនោះទេគឺវាសម្រាប់បញ្ចេញខ្យល់ផ្ជុះយ៉ាងសាហាវហើយទី2គឺជាស្កុតប៉ុន្តែមិនមែនសម្រាប់យកបិទអីវ៉ាន់ឬមួយក៏បិទមាត់នោះទេគឺវាមានទូនីតិឲ្យចិញ្ចាំងឆ្លុះបានកាលណាយកបិទស្កុតនឹងជាទម្រង់ទ្វារបន្ទាប់ពីនោះគាត់បានប្រាប់ទីតាំងរបស់លូកហើយក៏បានផ្ដាំចុងក្រោយថាគាត់នឹងគឺនៅតែស្រឡាញ់កូនគាត់អញ្ចឹងហើយគាត់នឹងក៏បានសុំទោសដែរដែលគាត់មិនបានផ្ដល់ភាពកក់ក្ដៅដល់កូនរបស់គាត់ឥឡូវនេះពួកគេបានមកដល់ទីតាំងរបស់លូកហើយប៉ុន្តែកប៉ាល់របស់លោកបានចេញទៅឆ្ងាយដូច្នេះហើយថៃសិនក៏បានប្រើសមត្ថភាពរបស់ខ្លួននឹងសុំជំនួយពីឪពុករបស់ខ្លួនដែលជាស្ដេចនៃសមុទ្រនេះភ្លាមនោះគាត់ក៏បានឆ្លើយតបហើយបញ្ជូនសេះសមុទ្រមួយមកឲ្យពួកគេដែលមានរាងដូចជាសត្វនៅក្នុងសុបិនរបស់យើងអញ្ចឹងមានពណ៌ស្រស់ស្អាតហើយមើលទៅដូចជាយីទៅសេះហ្មងគាត់តែវានឹងអាចហែលទឹកបានរួចហើយពួកគេទាំងអស់គ្នាក៏បានឡើងជិះសេះនោះទៅកាន់ទូករបស់លោកបន្ទាប់មកពួកគេក៏បានឡើងលើទូកនោះឡើងមិនបានប្រមាណផងគ្នារបស់លោកក៏បានចាប់ខ្លួនពួកគេបានហើយបញ្ជូនមកឲ្យលោកលោកក៏បានប្រាប់មូលហេតុថាខ្លួននឹងចង់បាន The Flea ដោយសារតែខ្លួននឹងចង់ដាស់ The Chronos ហើយចំពោះ Grover វិញលោកបានបញ្ជូនឲ្យទៅមុនហើយហើយលោកមិនខ្វល់នឹងសម្ដីរបស់ឪពុកខ្លួនដែលផ្ដែផ្ដាំតាម Percy នោះទេគឺខ្លួនចង់ដាស់ឲ្យ Chrono មានជីវិតឡើងវិញហើយឲ្យ Chrono នឹងបំផ្លាញ The Olympus និងផែនដីយើងចោលទាំងមូលតែម្ដងបន្ទាប់ពីនោះលោកក៏បានបញ្ជូនគ្នារបស់ Percy នឹងចូលទៅក្នុងគុក Percy ក៏បាននឹកឃើញរបស់វេទមន្តនៅក្នុងកតាបរបស់ខ្លួនដូច្នេះហើយដើម្បីយកកតានោះបាន Percy ក៏បានប្រាប់វេទមន្តរបស់ខ្លួនធ្វើឲ្យទឹកសមុទ្រឡើងរលកធំធំដែលបណ្ដាកប៉ាល់នោះប៉ាំងប៉ាកប៉ាំងប៉ាករួចហើយពួកគេក៏បានយកកតានោះបានដោយជោគជ័យបន្ទាប់ពីនោះ Percy ក៏បានប្រើស្កុតនោះដើម្បីបង្កើតជាទ្វារហើយចេញពីគុកនោះបានដោយជោគជ័យរួចហើយខ្លួនក៏បានជួយអ្នកផ្សេងផ្សេងទៀតចេញបានបន្តិចពួកគេក៏បានធ្វើការវាយប្រហារគ្នាជាមួយក្រុមរបស់លោកផ្សេងទៀត Annabeth និង Tyson ក៏បានទៅយកទូកសុវត្ថិភាពចេញមកលើទឹកប៉ុន្តែសយធំអ្វី Tyson នឹងបានធ្វើឲ្យម៉ាស៊ីនទូកធ្លាក់ចូលទៅក្នុងទឹកទៀតគ្នារបស់លោកបំរុងនឹងបាញ់ Tyson និង Annabeth បន្ទាប់មក Percy ក៏បានប្រើសមត្ថភាពរបស់ខ្លួនធ្វើឲ្យទឹកឡើងខ្ពស់ហើយចេះមកលើកប៉ាល់នោះ Annabeth ក៏បានប្រើបំពង់ទឹកដៅបញ្ចេញខ្យល់ផ្ជុះយ៉ាងខ្លាំងហើយធ្វើដំណើរទៅខាងមុខរីឯ Percy វិញបានបង្កើតទឹកហើយធ្វើការជីកលើទឹកនោះលោកក៏បានតាមជីកលើទឹកនោះដូចគ្នាប៉ុន្តែត្រូវបាន Percy នឹងវាយឲ្យធ្លាក់ពីលើទឹកបន្ទាប់ពីនោះ Percy ក៏បានជីកមកលើទូកជាមួយនឹង Annabeth និង Tyson តាមធម្មតាវិញរីឯ Tyson វិញក៏ត្រូវបាញ់ទឹកអស់បន្ថែមដែរដោយសារតែវាអស់ប្រសិទ្ធភាពហើយប៉ុន្តែចៃដន្យអ្វីទឹកអស់សាប់តែអស់ទឹកទៀតដែលធ្វើឲ្យគាត់នឹងមានការបាក់ទឹកចិត្តជាខ្លាំងជាការលើកទឹកចិត្ត Percy ក៏បានឲ្យប្អូនប្រុសរបស់ខ្លួននឹងមកកាន់បំពង់ទឹកក្តៅនោះវិញប៉ុន្តែសយធំអ្វីគាត់ក៏បានធ្វើបំពង់នោះធ្លាក់ចូលទៅក្នុងទឹកទៀតប៉ុន្តែក្នុងកំឡុងពេលនោះផងដែរសាប់តែមេឃឡើងខ្មៅងងឹតហើយក៏សាប់តែបង្ហាញឲ្យឃើញព្រួយត្រីឆ្លាមប៉ុន្តែវាមិនមែនជាព្រួយត្រីឆ្លាមនោះទេវាគឺជា Charybdis ដែលជាអ្នកការពារអសូរកាយនៅក្នុងទឹកទាំងពួងឥឡូវនេះវាកំពុងតែបញ្ចេញមាត់យ៉ាងធំប្រៀបដូចជាកងដែលពោពេញទៅដោយធ្មេញត្របាក់ពួកគេចូលទៅក្នុងនោះ Percy ក៏មិនអាចប្រើយន្តសិលរបស់ខ្លួនក្នុងការគ្រប់គ្រងទឹកបានទៀតដែរពីព្រោះទីនេះគឺជាទឹកដីរបស់អសូរកាយរួចហើយពួកគេក៏បានហូរចូលទៅក្នុងមាត់របស់អសូរកាយនោះមិនដឹងជាធ្លាក់ដល់ណាទេអ្នកទាំងអស់គ្នាអើយពេលដែលពួកគេបានចូលមកក្នុងឆ្ងាយបន្តិចពួកគេក៏បានប្រទះឃើញបន្តិចកំទីកប៉ាល់កណូតនិងនាវាផ្សេងៗទៀតដែលបានលិចនៅក្នុងនេះ
ដូចគ្នាហើយពួកគេម្នាក់ៗក៏បានត្អូញថាហឹមពួកយើងងាប់អាក្រក់មើលទាំងអស់គ្នាហើយមើលទៅដើរបានមួយសន្ទុះពួកគេក៏បានលឺសូរសំឡេងរបស់ Clary ហើយពួកគេក៏បានដើររកតាមសំឡេងនោះហើយក៏បានប្រទះឃើញទូករបស់នាងដែលតាមរកដឹហ្វ្លីនោះត្រូវបានចូលនៅក្នុងមាត់របស់បីសាយនេះដូចគ្នាបន្ទាប់ពីនោះពួកគេក៏បានឡើងទៅលើទូកនោះភ្លាមស្រាប់តែនៅក្នុងពេលនោះផងដែរក្រពះរបស់សត្វចម្លែកនោះបានបើកបិទកំទេចរបស់របរផ្សេងផ្សេងទៀតដែលធ្វើឲ្យពួកគេមានការភ័យខ្លាចជាខ្លាំងពីព្រោះបន្តិចទៀតដល់វេនរបស់ពួកគេហើយ Clary នាងមានគោលបំណងក្នុងការបាញ់កំទេចកន្លែងកិនរបស់ក្រពះនោះប៉ុន្តែ Percy បាននិយាយថាវាមិនអាចទៅរួចនោះទេដូច្នេះហើយចង់ឲ្យពួកគេនឹងធ្វើការអនុវត្តតាម Percy វិញដោយ Percy បានប្រើកំភ្លើងនោះបាញ់ផ្នែកម្ខាងទៀតដែលបណ្ដាលឲ្យវាផ្ទាទឹកហូរចូលមកខាងក្នុងហើយពួកគេក៏បានបើកប៉ាល់កំទេចទម្លុះចេញមកក្នុងទឹកតែម្ដងហើយផុសឡើងមកលើផ្ទៃទឹកវិញបានដោយជោគជ័យពេលមកដល់ផ្ទៃទឹកវិញពួកគេមិនដឹងថាពួកគេត្រូវធ្វើដំណើរតាមណានោះទេប៉ុន្តែភ្លាមនោះផស៊ីក៏បានប្រទះឃើញខ្សែអាក់នៅលើផ្ទៃទឹកដែលបានប្រាប់ថាឲ្យពួកគេនឹងធ្វើដំណើរទៅកាន់កោះមួយនៅ Florida ហើយខ្សែអាក់នោះក៏បានប្រាប់គូអូដូនេប្រៀបដូចជាលេខដែលបងស្រី3នាក់បើកឡាននោះប្រាប់អញ្ចឹងរួចហើយពួកគេក៏បានធ្វើដំណើរតាមនោះទៅពេលដែលធ្វើដំណើរបានឆ្ងាយបន្តិចពួកគេក៏បានប្រទះឃើញកោះមួយហើយនៅលើកោះនោះគឺមានសួនឧសៀនកំសាន្តដ៏ធំមួយហើយពួកគេក៏បានចុះចតរួចហើយក៏ដើរឡើងទៅលើនោះដោយពួកគេនឹងបានជីរបស់កំសាន្តមួយធ្វើដំណើរចូលមកក្នុងរូងភ្នំដ៏ងងឹតគួរឲ្យខ្លាចពេលមកដល់ទីនោះពួកគេក៏បានប្រទះឃើញថា Grover កំពុងតែធ្វើការបំរើដល់ Cyclops យក្សដ៏ធំមួយហើយ Grover បានតែងខ្លួនទៅជាស្ត្រីភ្នែកមួយដែលជាអម្បូ Cyclops ដូចគ្នានោះដើម្បីការពារកុំឲ្យ Cyclops យក្សនឹងស៊ីខ្លួនហើយក្នុងគោលបំណងចាំយក The Flea រត់ផងដែរប៉ុន្តែមិនទាន់បានមានឱកាសបន្ទាប់ពីនោះពួកគេទាំងអស់គ្នាក៏បានសហការគ្នាដើម្បីយក The Flea នោះដែលស្ថិតនៅលើស្មារបស់ Cyclops យក្សនោះប៉ុន្តែសំណាក្រអអ្វី Cyclops យក្សនោះក៏បានធំក្លិនរបស់ពួកគេរួចហើយ Cyclops នោះក៏បានបើកការវាយប្រហារមកលើពួកគេភ្លាមៗតែម្ដងដោយបំរុងចាប់ស៊ីទាំងរស់ដោយមិនអានថៃសិនក៏បានមកពញាពេលរីអេផឺស៊ីក៏បានហក់ចាប់យកដឹហ្វ្លីនោះតែត្រូវបានសៃក្លូបនោះវាយឲ្យខ្ទាតទាំងពីរអ្នកបងប្អូនផឺស៊ីក៏បានបោះដឹហ្វ្លីនោះទៅឲ្យអាណាបេតអាណាបេតក៏បានបន្តបោះវានឹងទៅឲ្យក្លារីក្លារីក៏បានបោះបន្ទះនោះទៅកាន់ផឺស៊ីវិញម្ដងក្រាវើក៏បានដោះសម្លៀកបំពាក់ជាស្ត្រីនោះចេញហើយស្រែកប្រាប់សៃក្លូបនោះថាខ្លួនមិនមែនជាសៃក្លូបនោះទេដែលបណ្ដាលសៃក្លូបនឹងខឹងជាខ្លាំងដោយសារតែក្រាវើនឹងបន្លំខ្លួនមកជាយូរយារណាស់មកហើយបន្តមកពួកគេក៏បានសហការគ្នាធ្វើការរត់ចេញពីទីនោះបានយ៉ាងលឿនហើយក៏បានទម្លាក់ថ្មនោះចុះដែលបណ្ដាលឲ្យខ្សែក្លប់នោះជាប់នៅក្នុងនោះចេញមកមិនរួចឡើយប៉ុន្តែពេលដែលពួកគេចេញមកខាងក្រៅនោះសັບតែលោកបានគម្រាមយកដឹហ្វ្លីនោះវិញដោយធ្វើការបាញ់ប៉ុន្តែសັບតែថៃសិននឹងធ្វើការចេញមករងជំនួសផឺស៊ីដែលបណ្ដាលឲ្យថៃសិនត្រូវមួយព្រួញហើយក៏បានស្លាប់ធ្លាក់ចូលទៅក្នុងទឹកដែលរឿងនេះធ្វើឲ្យផឺស៊ីរបស់យើងមានការសោកស្ដាយជាខ្លាំងជាចុងក្រោយគ្នាគ្នារបស់ Percy ទាំងអស់ត្រូវបានគេចាប់ចងរីឯ The Flea ត្រូវបានលូកនឹងយកមកគ្របលើមឈូសដែលដាក់កំទេចកំទីសេះសាររបស់ Chrono នោះឯងរីឯ Percy របស់យើងវិញគាត់បានបាក់ទឹកចិត្តពេលដែលប្អូនប្រុសរបស់គាត់បានស្លាប់គាត់នឹកមិនឃើញអ្វីនោះទេប៉ុន្តែភ្លាមនោះមិត្តភក្តិទាំងអស់គ្នាបានលើកទឹកចិត្តថាកុំអោយបាក់ទឹកចិត្តអ្វីកុំអោយការលះបង់របស់ Tyson នឹងចោលឥតប្រយោជន៍ដូច្នេះហើយយើងត្រូវតស៊ូដល់ដំណាក់កាលចុងក្រោយជាមួយគ្នា Percy ក៏បាននឹកឃើញប្រើដាវរបស់ឪពុកខ្លួនហើយធ្វើការកាត់ខ្សែនោះចេញបានដោយជោគជ័យប៉ុន្តែវាជាយឺតពេលទៅហើយដោយសារតែ The Flea នោះបានធ្វើឲ្យសារសពរបស់ Chrono ចាប់ផ្ដើមមានសកម្មភាពក្រុមរបស់លូកក៏បានធ្វើការវាយប្រហារមកលើក្រុមរបស់ Percy រីឯ Percy វិញបានព្យាយាមទៅយកកំណាត់នោះចេញតែត្រូវបានលូកធ្វើការវាយប្រហារបំរុងនឹងសម្លាប់ Tyson ក៏បានបង្ហាញខ្លួនហើយធ្វើការចាប់វាយប្រហារមកលើលូកវិញហើយ Tyson បានប្រាប់ថាដោយសារតែខ្លួនជាកូនរបស់អតីតទេពនៃសមុទ្រដូច្នេះហើយទឹកបានព្យាបាលខ្លួនពេលដែលខ្លួនធ្លាក់ចូលទៅក្នុងទឹកនោះនិយាយមិនទាន់ចប់ផងនូសពរបស់ Chrono បានផ្ទុះខ្ទាតដុំថ្មហោះពេញនោះទាំងអស់ហើយផ្ទាំងដុំថ្មនោះក៏បានបង្កើតជាដៃជើងក្បាលនិងខ្លួនប្រាណរបស់ Chrono យ៉ាងធំអស្ចារ្យលូកក៏បានចេញទៅប្រាប់ដើម្បីយកមុខយកមាត់ថាខ្លួននឹងគឺជាអ្នកជួយឲ្យ Chrono មានជីវិតប៉ុន្តែភ្លាមនោះសັບតែ Chrono ចាប់លូកស៊ីទាំងរស់តែម្ដងបន្ទាប់ពីនោះ Chrono ក៏បានដើរចាប់ស៊ីអ្នកផ្សេងទៀតរួមទាំង Grover ផងដែរផស៊ីក៏បានយកដាវរបស់ឪពុកខ្លួននឹងធ្វើការកាត់ជើងរបស់ Chronos ស្រាប់តែពេលនោះខ្លួនមានការចាប់អារម្មណ៍ថាកំទេចកំទីទាំងអស់នោះបានហោះចូលទៅក្នុងភ្នូសពនោះវិញ Chrono ក៏មិននៅស្ងៀមនោះដែរបន្ទាប់ពីឃើញដាវនោះខ្លួនក៏បានព្យាយាមតាមចាប់ផស៊ីដោយធ្វើការតោងដុំថ្មនោះឲ្យឡើងមកលើដៃរបស់ Chrono Chrono ក៏បាននិយាយថាជីវិតរបស់ផស៊ីត្រូវបានគេកំណត់តាំងពីយូរយារណាស់មកហើយដូច្នេះកុំចង់ប្រឆាំងអីភ្លាមនោះ Chrono នឹងក៏បានច្របាច់ផស៊ីចូលទៅក្នុងដៃប៉ុន្តែផស៊ីមិនងាយស្លាប់នោះទេខ្លួនក៏បានបះបោតដៃជាមួយវិញហើយតបទៅវិញថាជីវិតរបស់ខ្ញុំគឺខ្ញុំជាអ្នកកំណត់គ្មាននរណាអាចកំណត់ជីវិតរបស់ខ្ញុំបាននោះទេរួចហើយផស៊ីក៏បានរត់យ៉ាងលឿនយកដាវនោះធ្វើការចាក់កំទេចខ្លួនរបស់ Chrono ជាពីកំណត់ដែលបណ្ដាលឲ្យសាកសពរបស់គាត់នឹងបែកខ្ញែកចូលទៅក្នុងមឈូសម្ដងទៀតបន្ទាប់ពីនោះ Grover ក៏បានធ្លាក់ចុះមកលើដី
រីឯលូវិញបានធ្លាក់ចូលទៅក្នុងកន្លែងនោះនៅរបស់សៃក្លូបយ៉ាក់នោះដូច្នេះលោកប្រហែលជាត្រូវតែស្លាប់ហើយពីព្រោះសៃក្លូបនឹងកំពុងតែហែវផងហើយពួកគេក៏បានតោងយកបន្ទះ The Flee នោះចេញពីលើមឈូសនោះប៉ុន្តែសំណាក្រអ្វីអានាបេតត្រូវបានសត្វបិសាចមួយធ្វើការចាក់ទម្លុះខ្លួនរបស់នាងព្រមនោះ Grover និង Classy នឹងក៏បានជួយធ្វើការវាយប្រហារសម្លាប់សត្វនោះហើយពួកគេទាំងអស់គ្នាក៏បានព្យាយាមមកយក The Flee នឹងគ្របមកលើសាកសពរបស់អានាបេតប៉ុន្តែសំណាក្រអ្វីបន្ទះនោះមិនមានបាតុកម្មអ្វីឡើយដូច្នេះហើយអានាបេតនាងក៏បានស្លាប់នៅត្រង់នេះទៅពួកគេម្នាក់ម្នាក់មានការយំសោកស្ដាយជាខ្លាំងដោយសារតែ The Flee នេះគ្មានប្រយោជន៍អ្វីនោះទេតាមពិតទៅអត់អីនោះទេមួយសន្ទុះក្រោយមកនឹងស្រាប់តែបន្ទះ The Flee នឹងបញ្ចេញពណ៌រួចហើយអានាបេតក៏បានមានជីវិតរស់រានឡើងវិញទៅរួចហើយកូនរបស់ពួកគេក៏បានប្រគល់ The Flee នឹងទៅឲ្យ Classy ពីព្រោះការងារតាមរក The Flee នឹងគឺជាការងាររបស់ Classy បន្ទាប់ពីនោះ The Flee ក៏ត្រូវបានគេយកទៅគ្របលើដើមឈើនោះហើយដើមឈើនោះក៏បានមានជីវិតសារឡើងវិញម្ដងទៀតហើយក៏បានបញ្ចេញធម្មពលរបស់វាធ្វើការការពារជំរំនេះដោយការពីមុនអញ្ចឹងបន្ទាប់ពីថ្ងៃនោះពួកគេក៏បានធ្វើការជប់លៀងសប្បាយរីករាយជាមួយគ្នាប៉ុន្តែវានៅមិនទាន់ចប់នោះទេអ្នកទាំងអស់គ្នាដោយវាមានរឿងមួយផ្សេងទៀតបានកើតឡើងចំពោះដើមឈើនោះគឺបានសេចក្តីថាវាមិនត្រឹមតែធ្វើឲ្យដើមឈើនោះលែងមានបញ្ហានោះទេហើយវាថែមទាំងធ្វើឲ្យថាលីរបស់យើងនឹងមានជីវិតឡើងវិញម្ដងទៀតហើយនាងមានទម្រង់ជាមនុស្សដូចគេដូចឯងអញ្ចឹងបន្ទាប់ពីនោះផឺស៊ីក៏បានដឹងថាតាមពិតទៅថាលីគឺជាកូនស្រីរបស់ស៊ូសដូច្នេះហើយវាអាចជាហេតុផលមួយផ្សេងទៀតនៃទំនាយនេះតាក់ទងនឹងរឿងបំផ្លាញឬមួយក៏ជួយការពារអូឡ িম্প ัสហើយចុងបញ្ចប់នៃរឿងនឹងក៏បានបង្ហាញឲ្យឃើញថាផ្នែកដែលនៅសេសសល់របស់ក្រូណូសັບតែបញ្ចេញពន្លឺដូច្នេះហើយវាអាចបង្ហាញឲ្យយើងដឹងថាក្រូណូគឺមិនទាន់បាត់បង់ជីវិតនោះទេដូច្នេះរឿងនេះគឺចប់ត្រឹមតែប៉ុណ្ណេះអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមរហូតដល់ចប់នៃចុងវីដេអូនេះហើយកុំភ្លេចចុច Like ហើយ Share វីដេអូនេះម្នាក់មួយផងបាទអ្នកទាំងអស់គ្នាហើយខ្ញុំចង់ពឹងអ្នកទាំងអស់គ្នាកុំភ្លេចជួយ Join Group Facebook មួយផងខ្ញុំដាក់ Link នៅខាងក្រោមហ្នឹងដូច្នេះសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀត